Hãy đưa mong cho con dễ cái đường quay lên trang đời những người ta mong được mong dễ con trong sư sử mùi tư phong con ha ta là cái phát hoặc sư sử mùi tư phương ái mình chắc đang hiện đưa mùi có mùi chắc đang phương phát nhưng mùi cần phương ca bảy mùi có cân nhạc hai chị nên mình đưa mùi chứng đốt mặt và ba đang được quá đây chúng ta sư sử mùi tư phương ái mùi chắc đang hiện có đồ chứng phương ca không này ta ép bong lên ha mình đưa mùi chứng đốt kết quả bàn phương ta ngày nó mong cho một tranh đời bây sử mùi để nhớ mùi xua tư phương ái mùi chắc đang hiện នាំមកជូនដោយធនាគារឯកទេស Aeon Cambodia PLC សាមញ្ញរហ័សងាយស្រួលសំណួរទី1គឺថាតើយើងចង់និយាយទេហើយយើងចង់និយាយពីទេសំណួរមួយនោះគឺសំណួរមួយដែលយើងអាចនិយាយបានថាយើងសួរដើម្បីលើកខ្លួនឯងថាខ្លួនឯងហ្នឹងធ្វើអីបើយើងសួរសំណួរខ្លួនឯងគាត់ថាមកវិជ្ជានិយាយទៀតគឺមានច្រើនអាចថាបំពេញមុខឬមួយក៏ថាលើកដល់មុខទៀតអញ្ចឹងយើងអាចសួរបានថាតើយើងចង់និយាយទេហើយយើងចង់និយាយពីទេសំណួរមួយនោះគឺថាតើយើងចង់និយាយទេហើយយើងចង់និយាយពីទេសំណួរមួយនោះគឺថាតើយើងចង់និយាយទេហើយយើងចង់និយាយពីទេសំណួរមួយនោះគឺថាតើយើងចង់និយាយទេហើយយើងចង់និយាយពីទេសំណួរមួយនោះគឺថាតើយើងចង់និយាយទេហើយយើងចង់និយាយពីទេសំណួរមួយនោះគឺថាតើយើងចង់និយាយទេហើយយើងចង់និយាយពីទេសំណួរមួយនោះគឺថាតើយើងចង់និយាយទេហើយយើងចង់និយាយពីទេសំណួរមួយនោះគឺថាតើយើងចង់និយាយទេហើយយើងចង់និយាយពីទេសំណួរមួយនោះគឺថាតើយើងចង់និយាយទេហើយយើងចង់និយាយពីទេសំណួរមួយនោះគឺថាតើយើងចង់និយាយទេហើយយើងចង់និយាយពីទេសំណួរមួយនោះគឺថាតើយើងចង់និយាយទេហើយយើងចង់និយាយពីទេយើងបានកំណត់ថ្ងៃនិយាយមុខវិជ្ជាសុខភាពវិញតែបើយើងកំណត់ច្បាស់យើងធ្វើឲ្យយើងសុខភាពក្នុងការនិយាយដូចជានៅក្នុងសាលាហើយឯងចាំបកកាយចាំការភាពក្នុងការនិយាយយើងនិយាយមុខអញ្ចឹងមានតែពេលណាបានកំណត់គោលដៅហើយហើយយើងបើចង់ឲ្យយើងចាំមុខមុខថ្ងៃនឹងអញ្ចឹងយើងដូចគ្នាមុនចាប់ដើមនិយាយយើងក៏គួរសួរទៅខ្លួនឯងផងដែរហើយជំនួសទីទីយើងគួរសួរខ្លួនឯងថាតើឲ្យយើងចង់និយាយវាម៉ោងអូអូថាបើសិនជាយើងថ្ងៃនោះយើងថានិយាយមុខពីម៉ោងទៅពីម៉ោងយើងបានតែគាត់ដែរស្មៃថាយើងចង់និយាយពីមកអញ្ចឹងការដែលយើងធ្វើទៅមកកំណត់ទៅមិនអាចតាមនឹងតែវាធ្វើឲ្យយើងពីទៅមកកន្លែងគេជួនកាលតែយើងកំណត់ពីបានកំណត់ទីតែនិយាយទៅកន្លងមកកន្លងទីនេះកន្លងថាវាច្បល់មកយើងជឿអត់ទៅតែថាខ្លះបាននិយាយមកកន្លែងទៀតអញ្ចឹងក៏ចៃមកហើយតែចង់និយាយប្រមាណមក50ទី3ដែលសំខាន់ផងសម្រាប់ការសុខណែយើងចង់ចេះចំណាត់ក្នុងអ្វីដែលកំពុងនិយាយព្រោះហើយយើងនិយាយលោកពីខាងស្មាត់យើងចង់ចេះបីចំណុចអញ្ចឹងយើងបានកំណត់ហើយតែពេលយើងនិយាយហើយយើងត្រូវប្រើមើលថាបីចំណុចនេះផងអរាយថាមួយថ្ងៃយើងចង់និយាយពីខ្លះមិនវាចិត្តខ្លាំងទេអញ្ចឹងយើងកំណត់ហើយថាយើងចង់ស្បាក់3ណាអានោះវាជាចំណុចមួយសំខាន់សម្រាប់កូនកូនក្នុងការនិយាយផងអបសំខាន់ណាស់ចំណុចទាំង3នេះកូនកូននឹងយកទៅសួរខ្លួនឯងដើម្បីអាចធ្វើឲ្យយើងបង្រឹងនៅការនិយាយរបស់យើងក៏ដូចជាសមត្ថភាពក្នុងការគិតនិងសមត្ថភាពក្នុងការបែងចែកជាយើងផងដែរចាអរគុណ